ប្រទេសកម្ពុជាអាចសម្្រាច់គោលដៅដ៏មានមហិច្ឆតារបស់ខ្លួនក្នុងការបង្កើនចំនួនយានយន្តអាកាសនីនៅលើដងផ្លូវប្រសិនបើអនុវត្តតាមផែនការដែលបានរៀបចំឡើងយ៉ាងប្រុងប្រយ័ត្ននេះបតាមសិក្ដីប្រកាសព័ត៌មានរបស់ធនធានគាវិភពលោកនៅថ្ងៃព្រហស្បតិ៍នេះលោកស្រីមារីយ៉ាមសាលីមប្រធានគ្រប់គ្រងធនធានគាវិភពលោកប្រចាំនៅកម្ពុជាក៏មានសក្តិទ្ធិនិយមដូចគ្នានេះដែរនឹងថាគោលដៅមួយនេះទាមទារឲ្យមានការវិដំឡៃដោយប្រុងប្រយ័ត្នលើការផ្លាស់ប្តូរនេះ អ្នកគ្រប់គ្រងធនធានគាវិភពលោកប្រចាំកម្ពុជាដដាលពុនយុលថាបច្ចុប្បន្នប្រជាជនកម្ពុជាទទួលបានអត្ថប្រយោជន៍ជាច្រើនពីការប្រោរប្រាសយិនយន្តជជុះដំណ ্লাই ទាបដែលនាំចូលពីបរទេសតែវាក៏ជាឧបសគ្គមួយដល់កំណើននៃការប្រោរប្រាសយិនយន្តអាកាសនីផងដែរដោយอ้างពីការព្យាយាមជួយដល់រដ្ឋាភិបាលកម្ពុជាលើបញ្ហានេះលោកស្រីម៉ារីយ៉ាមសាលីមផ្ដល់យោបល់ថា ដើម្បីធានាឲ្យមានយានยนต์អាកាសនីនៅលើដងផ្លូវចរន្តជាងយានยนต์ប្រើសាំងឬប្រេងម៉ាស៊ូត កម្ពុជាចាំបាច់ត្រូវធ្វើកម្ណែតទ្រង់បញ្ញត្តិនៃការនាំចូលនិងការប្រើប្រាស់យានយន្តដោយប្រើវិធីរឹតបន្តឹងបន្តិចម្ដងៗកម្ពុជាគួរតែអនុវត្តគោលនយោបាយដែលជំរុញឲ្យឡែងមានរົດជន់ប្រើប្រេងឥន្ធនៈធ្វើចរាចរណ៍តទៅទៀតនៅពេលអាយុកាលរបស់យើងដល់រយៈពេលជាក់លាក់ណាមួយវិធីនេះបងការណំលើការសម្រាប់យានយន្តថ្មីនិងជួយបើកផ្លូវឲ្យយានយន្តអក្សិសនីជ្រៀតចូលក្នុងទីផ្សារឲ្យកាន់តែលឿននេះបតាមប្រធានធានាគី ពិភពលោកប្រចាំកម្ពុជាសូមរំលឹកថាកាលពីខែធ្នូឆ្នាំ2021រដ្ឋាភិបាលកម្ពុជាបានកំណត់គោលដៅខ្លាយជាសេដ្ឋកិច្ចមានអព្យាក្រឹតកាបូននៅឆ្នាំ2050យុទ្ធសាស្ត្ររបស់រដ្ឋាភិបាលនៅឆ្នាំ2050សម្រាប់ការដឹកជញ្ជូនគ្មានបំភាយកាបូនគឺរួមមាន70%នៃម៉ូតូនិង40%នៃរថយន្តនិងរថយន្តសាធារណៈក្នុងទីប្រជុំជនជាយានយន្តអាកាសនិនី ស្របពេលគํานានសេដ្ឋកិច្ចកម្ពុជាចំនួនយានយន្តសរុបដែលកំពុងធ្វើចរាចរណ៍នៅតាមដងផ្លូវត្រូវបានប៉ាន់ប្រមាណថាអាចនឹងកើនឡើងពី6លានគ្រឿងនាពេលបច្ចុប្បន្នទៅដល់8លានគ្រឿងនៅឆ្នាំ2030និងកើនដល់14លានគ្រឿងនៅឆ្នាំ2050ក៏ប៉ុន្តែបច្ចុប្បន្ននេះចំនួនរថយន្តអាកាសយានិកចាក់ស្ដែងដែលកំពុងធ្វើចរាចរណ៍នៅលើដងផ្លូវក្នុងប្រទេសកម្ពុជាមានតិចជាង1000គ្រឿងនៅឡើយ។